របៀបលាងសម្អាតបង្គន់អង្គុយផ្ទាល់មុនពេលលាងសម្អាតអ្នកត្រូវលាងសម្អាតដៃឲ្យស្អាតហើយពាក់ឧបករណ៍ការពារខ្លួនឲ្យបានត្រឹមត្រូវដើម្បីការពារខ្លួនអ្នកពីការឆ្លងរោគទម្រង់ការលាងសម្អាតបង្គន់ឲ្យបានស្អាតត្រឹមត្រូវនិងមានសុវត្ថិភាពជាដំបូងអ្នកត្រូវដាក់ស្លាកសញ្ញាព្រមានគ្រោះថ្នាក់នៅក្បែរកន្លែងដែលត្រូវលាងសម្អាតជាដំបូងត្រូវចុចទឹកបង្គន់ជាមុនសិនចាក់ solution chlorine 0.1% ក្នុងបរិមាណសមរម្យចូលក្នុងបង្គន់និងគ្របបង្គន់ដើម្បីសម្លាប់មេរោគជំហានទី1សម្អាតដោយប្រើទឹកសាប៊ូយកកន្សែងដែលបត់ជា8ផ្ទាំងជ្រលក់ក្នុងទឹកសាប៊ូជូតសម្អាតកន្លែងចុចទឹកជូតសម្អាតជញ្ជាំងជូតសម្អាតទុយយោនិងក្បាលបាញ់ទឹកអនាម័យជូតសម្អាតគែមជុំវិញនិងខាងក្រោមចានបង្គន់ជូតសម្អាតធុងទឹករបស់បង្គន់ជូតសម្អាតខាងលើទ្រនាប់អង្គុយនិងខាងក្រោមទ្រនាប់អង្គុយដុសសម្អាតឥដ្ឋហើយលាងជម្រះជាមួយទឹកស្អាតជំហានទី2សម្អាតធុងសំណល់ឆ្លងរោគក្នុងបង្គន់អនាម័យយកសម្រាមចេញពីធុងសំណល់ឆ្លងរោគដុសធុងសំណល់ឆ្លងរោគជាមួយ solution 0.05% បន្ទាប់មកជាមួយទឹកសាប៊ូនិងជម្រះជាមួយទឹកស្អាតជំហានទី3សម្អាតដោយប្រើ solution chlorine 0.05%អនុវត្តជំហានដល់ដែរម្ដងទៀតជូតសម្អាតកន្លែងចុចទឹកជូតសម្អាតជញ្ជាំងបង្គន់ជូតសម្អាតទុយយោនិងក្បាលបាញ់ទឹកអនាម័យជូតសម្អាតគែមជុំវិញនិងខាងក្រោមចានបង្គន់ជូតសម្អាតធុងទឹករបស់បង្គន់ជូតសម្អាតខាងលើទ្រនាប់អង្គុយនិងខាងក្រោមទ្រនាប់អង្គុយដុសសម្អាតឥដ្ឋយកច្រាស់អេប៉ុងមានដងដុសផ្នែកខាងក្នុងបង្គន់ឲ្យស្អាតហើយសម្អាតច្រាស់នោះដោយការកាច់ទឹកបង្គន់ជំហានទី4លាងជាមួយទឹកស្អាតលាងសម្អាតគ្រប់កន្លែងនិងចានបង្គន់ជាមួយទឹកស្អាតយកស្លាកសញ្ញាព្រមានគ្រោះថ្នាក់ចេញដោះឧបករណ៍ការពារខ្លួនដែលប្រើប្រាស់ឡើងវិញត្រាំជាមួយ solution chlorine 0.05% រយៈពេល30នាទីដើម្បីយកទៅបោកសម្អាតប្រើឡើងវិញជាចុងក្រោយលាងសម្អាតដៃជាមួយទឹកនិងសាប៊ូតាមគោលការណ៍ណែនាំ6ជំហានចំណាំរាល់ការប្រើប្រាស់កន្សែងជូតត្រូវប្រើឲ្យអស់ផ្ទាំងកន្សែងដែលមានដោយចាប់ផ្ដើមពីផ្ទាំងទី1ដល់ទី4បន្ទាប់មកត្រូវត្រឡប់ផ្ទៃម្ខាងទៀតដែលមានផ្ទាំងទី5ដល់ទី8បើអស់ផ្ទៃហើយបន្តជូតសម្អាតដោយប្រើកន្សែងថ្មីយកកន្សែងដែលប្រឡាក់ត្រាំជាមួយ solution chlorine 0.05% រយៈពេល30នាទីបន្ទាប់មកយកទៅបោកសម្អាតប្រើឡើងវិញ